អរគុណចាមានហេតុផលអ្វីខ្លះបងសពអូនជួយភាពតិចមកអរគុណបងនេះផ្សាយជូនដល់ពុកម៉ែបងប្អូនក៏ដូចជាแฟนទាំងអស់គ្នាដែលចូលចិត្តផងដែររីករាយជាមួយខ្ញុំជាបន្ត